សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃទី21ខែសីហាបានជំរុញឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធដល់របបលោកហ៊ុនសែនដោះលែងលោកកឹមសុខានិងអ្នកទោសមនសិការជាច្រើនអ្នកទៀតជាបន្ទាន់និងដោយឥតលក្ខខណ្ឌអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិមួយនេះអះអាងថាការចោទប្រកាន់ពីបទក្បត់ជាតិមកលើលោកកឹមសុខាគឺធ្វើឡើងដោយគ្មានហេតុផលត្រឹមត្រូវនិងគួរឲ្យអស់សំណើចការទាមទាររបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ធ្វើឡើងមួយថ្ងៃមុនតុលាការកំពូលបើកសវនាការលើបណ្ដឹងសុំនៅក្រៅឃុំរបស់លោកកឹមសុខានៅថ្ងៃពុធទី22ខែសីហានេះរហូតមកទល់ពេលនេះលោកកឹមសុខាកំពុងមានបញ្ហាសុខភាពធ្ងន់ធ្ងរក្នុងពន្ធនាគារត្ពាំងក្លុងស្ថិតក្នុងខេត្តត្បូងឃ្មុំក្រុមមេធាវីរបស់លោកកឹមសុខាសង្ឃឹមថាតុលាការនឹងដោះលែងកូនក្តីរបស់លោកឲ្យនៅក្រៅឃុំពីព្រោះតុលាការគ្មានហេតុផលអ្វីនិងប្រយោជន៍ណាមួយដែលត្រូវបន្តឃុំខ្លួនលោកកឹមសុខាទៀតនោះឡើយពួកគេនិយាយថាប្រសិនបើរបបលោកហ៊ុនសែនបន្តឃុំខ្លួនលោកកឹមសុខាទៀតនោះកម្ពុជានឹងកាន់តែរងការថ្កោលទោសឬការដាក់សម្ពាធបន្ថែមពីសហគមន៍អន្តរជាតិទៅវិញទេ។